ខ្ញុំសូមជូនពរជ័យសេចក្តីសុខសេចក្តីចម្រើនក្នុងជីវិតនិងគ្រួសារទាំងអស់ដែលក្នុងនឹងប្រែប្រទេសនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាពេលខាងមុខនេះក្រុមហ៊ុនយើងខ្ញុំសូមរំលងការគោរពនិងជូនពរទៅដល់អស់លោកសេនកញ្ញាហើយជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើននិងជោគជ័យក្នុងការងារទាំងអស់ជាពិសេសទទួលបាននូវពុទ្ធពរទាំងបួនប្រការគឺអាយុវណ្ណៈសុខៈពលៈបរិជ្ញាកំបីភាពភ្លឺឡើងសូមអរគុណ